បាទសូមគោរពនិងជម្រាបសួរត្រូវពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនីដែលសមាជិកនៃអត្តបទព័ត៌មានថ្មីមានទៀតហើយដែលមានចំណងជើងថាឈុតតំណាងជាតិ 3 ឈុតលេចធ្លោខ្លាំងក្នុងកម្មវិធី មិស្ក្រែនខេមបូឌាពីពាន់មកភីពីបានឈានដល់វគ្គឈុតតំណាងជាតិនិងខេត្តក្រុងចំនួន35ដែលបង្ហាញដោយបេក្ខភាពទាំង35នាក់យ៉ាងណាមេងក្រោយពីកម្មវិធីបានបញ្ចប់ទៅមហាជនអ្នកគាំទ្រហាក់ផ្ទុះការចាប់អារម្មណ៍និងសរសើរចំពោះឈុតតំណាងជាតិចំនួន3ខេត្តក្នុងនោះរួមមានមួយឈុតតំណាងជាតិនិងខេត្តស្វាយរៀង 2 ឈុតតំណាងជាតិនឹងខេត្តព្រះសីហនុ 3 ឈុតតំណាងជាតិនឹងខេត្តកំពង់ឆ្នាំងសម្រាប់បទបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា